chấp ở trong nông bị thi sốm phô đại para nước thanh đi bên chỗ tham ở phố diên dân akisadi đại ban thu lao này bực mình đi ai cho đom tê sờ bản tây sơn chân thốn ở trong bản tây của xuống sát thiên nạc can được kiểm chuẩn bản thay bên chợ tha nước nông rịa pe đập khai cho năm pi pòn mà pay pi ni bà ca cho bên chi para rồi dân akisadi bên ca can láng bảo priệp tiếp từ nước năm pi pòn mà pay mũi cần lòng tây បាទថ្លៃក្នុងពិធីសម្ពោធដោយប្រើប្រាស់ស្ថានីយ៍បញ្ចូលធម្មពលយានយន្តអគ្គិសនីនៅក្នុងទីស្តីការក្រសួងនាព្រឹកមិញនេះអាយដមទេស្រតមន្ត្រីស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាបច្ចុប្បន្ននេះនៅកម្ពុជាមានស្ថានីយ៍សាកថាមពលអគ្គិសនីចំនួន8កន្លែងដើម្បីបង្កភាពងាយស្រួលជូនប្រជាពលរដ្ឋអ្នកប្រើប្រាស់ រដ្ឋាភិបាលកម្ពុជាបានជំរុញលើកទឹកចិត្តឲ្យវិស័យឯកជនវិនិយោគលើការដំឡើងស្ថានីយ៍បញ្ចូលថាមពលយានយន្តអគ្គិសនីឲ្យបានទូលំទូលាយនៅទូទាំងប្រទេសជាពិសេសនៅតាមស្ថានីយ៍លក់ប្រេងឥន្ធនៈដើម្បីធានាបាននូវការផ្គត់ផ្គង់ថាមពលអគ្គិសនីដល់យានយន្តបានគ្រប់ពេលវេលាអាយដមទេស្រតបត្រីសុនយន្តថលបានបន្តទៀតថាក្នុងចំណោមស្ថានីយ៍សាកថាមពលយានយន្តអគ្គិសនីចំនួន8កន្លែង ក្នុងនោះដំឡើងនឹងដាក់ឲ្យដំណើរការមាននៅទីស្តីការក្រសួងសាធារណការក្រសួងសាធារណការនឹងដឹកជញ្ជូនចំនួន4កន្លែងនៅក្រុងសៀមរាប1ទីតាំងក្រុងព្រះសីហនុ1ទីតាំងនិងក្រុងបាត់ដំបង1ទីតាំងនិងមួយស្ថានទីទៀតបាទវិនិយោគដោយក្រុមហ៊ុនកាល់តិចបាទស្ថិតនៅទីតាំងសង្កាត់ព្រៃសរ ឯកឧត្តមទេស្រតមន្ត្រីបានបន្ថែមថាក្រសួងសាធារណការបាននឹងកំពុងខិតខំប្រឹងប្រែងសហការជាមួយដៃគូអភិវឌ្ឍនានាដូចជាកម្មវិធីអភិវឌ្ឍសហប្រជាជាតិហៅកាត់ថា UNDP វិស័យឯកជនវិនិយោគក្នុងការដំឡើងស្ថានីយ៍បញ្ចូលថាមពលយានយន្តអគ្គិសនីសម្ដៅជំរុញកំណើនការប្រើប្រាស់រថយន្តអគ្គិសនីសម្ដៅកាត់បន្ថយការបំពុលបរិស្ថាននៃឧស្ម័នកាបូនឌីអុកស៊ីតដែលបញ្ចេញពីយានយន្តប្រើប្រាស់ប្រេងឥន្ធនៈ បាទតាមក្រុមហ៊ុន BYD Auto Industry ដែលលក់យានយន្តអគ្គិសនីនៅកម្ពុជាបានឲ្យដឹងដែរថានៅក្នុងឆ្នាំ2023ខាងមុខនេះបាទក្រុមហ៊ុនរបស់ខ្លួនគ្រោងដំឡើងស្ថានីយ៍បញ្ចូលថាមពលយានយន្តអគ្គិសនីប្រមាណ200ទីតាំងនៅទូទាំងប្រទេសកម្ពុជាបាទ